ព្រោះអីថ្ងៃនេះជាថ្ងៃដំបូងនៃពិធីបុណ្យកាន់បិណ្ឌរបស់យើងហើយប្រពនៅក្នុងប្រទេសគឺគ្រប់អារាមទាំងអស់ជាង4000អារាមហ្នឹងគឺថាធ្វើជាង4000វត្តទាំងអស់ទូទាំងប្រទេសបាទហើយប្រសង្ឃក៏ជាង50000អង្គហ្នឹងក៏រវល់គ្រប់អង្គអញ្ចឹងដែរអញ្ចឹងសម្រាប់ក្នុងប្រទេសក៏រវល់សម្រាប់ញាតិញោមនៅស្រុកអូស្ត្រាលីនេះក៏រវល់នៅស្រុកណាដែលមានពុទ្ធបរិស័ទខ្មែរគឺតែងតែរវល់ទាំងអស់គ្នាចុះសួរថាហេតុអីយើងត្រូវចាំបាច់ធ្វើពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌនឹងធ្វើអីហ្នឹងសំណួរដែលត្រូវសួរសួរហើយត្រូវឆ្លើយមកវិញម្នាក់ឯងហ្នឹងបាទមែនទេញាតិញោមដល់យកមិញថ្មអង្គុយឡាយលេងណាលេងសាក់លបងលេងដែរអង្គុយចឹងឡាយហ៎យូរយូរម្ដងសាក់មួយក៏មានសំណួរនឹងច្រើនចឹងឯងចាសសួរថាហេតុអីចាំបាច់ធ្វើបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌធ្វើអីហើយចុះបុណ្យនេះមាននៅក្នុងប្រទេសណាខ្លះបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌតើសម័យព្រះមានទេតើព្រះព្រះអង្គអ្នកពុទ្ធានុញ្ញាតដែរឬទេហើយបើសិនជាមានតើមាននៅឆ្នាំណាហើយនៅប្រទេសណានឹងសួរអញ្ចឹងហ្នឹងហើយសួរហើយចាំមកឆ្លើយឲ្យវិញញ៉ែញោមហ្នឹងហើយស្ដាប់សំណួរបានទេស្ដាប់បានហើយបើបុណ្យកាន់បិណ្ឌនេះហ្នឹងហើយបុណ្យកាន់បិណ្ឌនេះភ្ជុំបិណ្ឌនេះបើនិយាយអំពីតាមទ្រឹស្ដីព្រះពុទ្ធសាសនារបស់យើងគឺបើនិយាយអំពីសម័យព្រះមានតាំងពីសម័យព្រះឯណោះប៉ុន្តែគេមិនមែនហៅបុណ្យអញ្ចឹងអាហ្នឹងបើយើងនិយាយថាចុះបុណ្យអញ្ចឹងអញ្ចឹងកាលសម័យព្រះមានទេថាមានតែគេអត់ធ្វើបុណ្យឈ្មោះបុណ្យអញ្ចឹងឈ្មោះកាន់បិណ្ឌភ្ជុំបិណ្ឌអញ្ចឹងក៏ធ្វើបុណ្យសង្ឃភ័ត្រឬក៏បុណ្យនិច្ចភ័ត្រអីចឹងទៅឬក៏ជីវភ័ត្រអីទៅអាហ្នឹងអញ្ចឹងឯងឈ្មោះអញ្ចឹងញាតិញោមមិនមែនឈ្មោះបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌទេកាលព្រះអង្គគង់នៅញាតិញោមយល់យល់ហើយបើយល់ហើយចាប់ផ្ដើមយល់ផ្ដើមផ្ដើមហើយហ្នឹងហើយអញ្ចឹងបើហេតុអីបានគេហៅថាបុណ្យអញ្ចឹងព្រោះគេធ្វើសម្រាប់សង្ឃបុណ្យហ្នឹងគេធ្វើសម្រាប់ព្រះសង្ឃឧទាហរណ៍ថាកាន់បិណ្ឌកាន់វេនណាកាន់បិណ្ឌគេហៅអញ្ចឹងហើយសម័យព្រះគេហៅថាសង្ឃភ័ត្រធ្វើសម្រាប់សង្ឃដោយលោកយាយវិសាខាគាត់ធ្វើអញ្ចឹងរាល់ថ្ងៃគឺសង្ឃភ័ត្ររបស់គាត់នឹងធ្វើរាល់ថ្ងៃហើយបើយើងនិយាយតាមទ្រឹស្ដីព្រះពុទ្ធសាសនាមកមានអញ្ចឹងឯងប៉ុន្តែវាមិនមែនឈ្មោះបុណ្យកាន់បិណ្ឌនៃនឹងភ្ជុំបិណ្ឌអញ្ចឹងទេតែមានអញ្ចឹងរបៀបធ្វើទៀតហ្នឹងដូចនៅក្នុងកម្ពីតេរោកតសោតអីហ្នឹងឃើញទេរៀបរាប់រឿងរ៉ាវប្របាទពុំវិសាហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងធ្វើអញ្ចឹងហើយហើយមិនមែនត្រឹមតែក្នុងសម័យព្រះទេតាំងពីមុនព្រះអង្គត្រាស់ដឹងក្នុងសម័យព្រះពុទ្ធព្រះនាមផុសសៈម្ល៉េះឃើញទេញាតិញោមរាប់ពីសម័យព្រះពុទ្ធយើងទៅថយទៅក្រោយ92ផែនដីមុនឯណោះអញ្ចឹងធ្វើអញ្ចឹងបែក3ខែធ្វើសង្ឃភ័ត្រហ្នឹងឯងកាន់ភ័ត្រធ្វើវេនធ្វើអីសម្រាប់បរិជាបរិជាបុត្រដែលទៅច្បាំងឈ្នះនោះឲ្យធ្វើអញ្ចឹងឯងបរិជាអនុញ្ញាតព្រះនាមជ័យសេននោះលោកអនុញ្ញាតឲ្យធ្វើអញ្ចឹងអញ្ចឹងបើយើងនិយាយអំពីពិធីបុណ្យស្ដៀងយើងហ្នឹងវាមានតាំងពីមុនសម័យព្រះ92កាប់ឯណោះ
ហោប៉ុន្តែសម័យព្រះគឺមិនហៅឈ្មោះថាបុណ្យអញ្ចឹងទើបតែសម័យក្រោយមកទៀតសម្រាប់ប្រទេសកម្ពុជាយើងជាអ្នកកាន់ពុទ្ធសាសនាផងដែរហើយក៏ឆ្លងគ្នាជាមួយនឹងព្រហ្មញ្ញសាសនាឆ្លងគ្នាច្រើនវគ្គច្រើនឃ្លាតាំងពីពុទ្ធសករាជ2300ពុទ្ធសករាជ234ដែលកន្លងផុតទៅឯណោះកាលដែលបញ្ជូនព្រះសោណត្ថេនិងព្រះឧត្តរត្ថេមកជ្រោយសុវណ្ណភូមិយើងដំបូងឯណោះកាលនោះទើបតែមានសាសនាហ្នឹងមកច្បល់បញ្ចូលគ្នាជាមួយព្រហ្មញ្ញសាសនាអញ្ចឹងទៅត្រូវកូនកាត់អញ្ចឹងស្រុកខ្មែរយើងត្រូវកូនកាត់របៀបជំនឿហ្នឹងកូនកាត់រហូតដល់រាល់ថ្ងៃហ្នឹងគេហៅជំនឿកូនកាត់ជឿកម្មផលតែត្រូវជឿអគុំអោមអាមសិនដែរឃើញទេញាតិញោមហ្នឹងគេហៅជំនឿកូនកាត់មែនទេញាតិញោមមែនមែនចឹងទៅវត្តទៅត្រូវសុំសេចក្តីសុខចម្រើនពីវត្តចឹងដែរហ្នឹងគេហៅជំនឿកូនកាត់បាទចឹងកាត់កាត់រឿងសុំផងកាត់រឿងកម្មផលនឹងផងចែកអត់ទាន់ដាច់ហើយសួរថាយើងចង់ចែកឲ្យដាច់តែចង់ដែរប៉ុន្តែចែកមិនដាច់ចែកយ៉ាងម៉េចក៏អត់ដាច់បើដាច់មួយគឺប្រកបជាមួយហ្នឹងវាមិនសូវស្រួលទេចឹងជំនឿហ្នឹងវានៅកូនកាត់មកដល់រាល់ថ្ងៃហ្នឹងហើយគេហៅថាសាសនាកូនកាត់ពុទ្ធសាសនាបែបព្រហ្មញ្ញសាសនាឃើញទេញាតិញោមយើងទៅមើលសិលាចារឹកប្រាសាទយើងគ្រប់ប្រាសាទទាំងអស់ភាគច្រើនសិតតែឧទ្ទិសចំពោះព្រះវិស្ណុព្រះឥសូរព្រះនរាយព្រះព្រហ្មអត់មានឧទ្ទិសឲ្យព្រះពុទ្ធទេណាញាតិញោមញាតិញោមមែនមែនហើយញាតិញោមធ្លាប់ឃើញអញ្ចឹងមែនទេអាហ្នឹងអញ្ចឹងឯងអត់មានឧទ្ទិសដៅចំពោះព្រះពុទ្ធទេទើបតែឃើញនៅក្នុងប្រាសាទប្រាសាទបាយ័នប្រាសាទអីមានកន្លែងខ្លះព្រះព្រំព្រះពុទ្ធអីចឹងទៅប៉ុន្តែក្រោយមកមានចំនួនឆ្លោះគ្នាអារឿងសាសនាហ្នឹងក៏ដើឈុះដើអីរូបព្រះចោលមួយវគ្គហ្នឹងទៅក្នុងដើមសតវត្សទី12ហ្នឹងឯងអញ្ចឹងបានវាលោកឡំគ្នាញ៉ែញ៉ាយមកទៅជាសាសនាកូនកាត់ឃើញទេញ៉ែនេះព្រះពុទ្ធសាសនាកាត់ជាមួយនឹងព្រំបាញ់សាសនាហើយសួរថាចាំឥឡូវបនកាន់បិណ្ឌនៃជុំបិណ្ឌនេះគិតយ៉ាងម៉េចបាទនាំគ្នាធ្វើអញ្ចឹងបិណ្ឌនេះបោដាក់ស្រអេណឲ្យជើងដោញាតិញោមប្រាប់កូនលោកទេដឹងម៉ោងម៉ានចប់ទេអាវ៉ាអើយបាទហើយដល់ទៅពេលបោស្រអេណជើងដោបិណ្ឌៈប្រែថាដុំបាយណាញាតិញោមដុំបាយបោស្រអេណជើងដោបិណ្ឌៈបើជើងដោមែនជើងដោឯណាជើងដោបើអញ្ចឹងបណ្ឌៈប្រែថាបាយដុំបាយដល់ឲ្យបនកាន់បិណ្ឌបានន័យថាបនធ្វើចង្ហាន់អញ្ចឹងមកទៅធ្វើចង្ហាន់សម្រាប់ប្រគេនប្រសង់ឃើញទេញាតិញោមអញ្ចឹងដោយសម័យព្រះដែរហ្នឹងធ្វើសង្ឃភ័ត្រហ្នឹងភ័ត្រសម្រាប់ប្រសង់ឃើញទេញាតិញោមអញ្ចឹងចង្ហាន់សម្រាប់ប្រសង់ដែរហ្នឹងដូចឧបាសិកាវិសាខាដូចអនាថបណ្ឌិកសេដ្ឋីដោយប្របាទពំពិសាធ្វើថ្វាយព្រះពុទ្ធដែរនោះហើយញាតិញោមមើលរឿងមួយនាងអុត្តរានោះនាងអុត្តរាមិនទៅរៀបការជាមួយប្តីហើយប្តីមិនមនុស្សប្រឆាំងជាមួយពុទ្ធសាសនារឿងរ៉ាវហ្នឹងមិនថ្មទេតាំងពីឆ្នាំទៅហើយញោមភ្លេចអស់តែហ្នឹងនោះមែនទេញោមនោះហើយត្រូវហីចុះត្រូវវិញហើយភ្លេចអស់ហើយណា
ចឹងបាទបាទកាលនោះទេទេហើយញោមឥឡូវភ្លេចអស់ទាំងឆ្នាំទៅឯណោះចឹងដល់ពេលឧត្តរាហ្នឹងគាត់ទៅការជាមួយប្តី3ខែក្នុងប្រសាហ្នឹងគាត់ធ្លាប់ស្ដាប់ធម៌គាត់ធ្លាប់ធ្វើចង្ហាន់គាត់ធ្លាប់សមាទានសិលអត់ដែលបានទាំងអស់អត់ដែលបានទេ3ខែដល់ដល់ពេលនៅសល់តែចំនួន15ថ្ងៃទៀតទេគឺត្រូវផុតរដូវកាលចូលព្រះវស្សាចេញព្រះវស្សាហើយអញ្ចឹងគាត់យកអា5 10ថ្ងៃហ្នឹងមកធ្វើរបៀបនិច្ចភ័ត្រសង្ឃភ័ត្រឲ្យប្រគេនដល់ព្រះសង្ឃមុនព្រះសង្ឃមកផ្ទះរាល់ថ្ងៃ5 10ថ្ងៃឃើញទេយើងអញ្ចឹងយើងហ្នឹងក៏5 10ថ្ងៃដែរពីថ្ងៃមហោចទៅដល់ថ្ងៃខែដាច់ហ្នឹងមិន5 10ថ្ងៃដូចគ្នាមែនទេញោមហើយរឿងហ្នឹងមិនចាំហើយញោមចាំរឿងហ្នឹងហើយឥឡូវហ្នឹងចាំទៀតមែនទេញោមដល់ដល់ពេលឧត្តរាហ្នឹងក៏ធ្វើអញ្ចឹងក៏ធ្វើរហូតដល់ថ្ងៃទី5 10ថ្ងៃឆ្លងរបស់គាត់មិនកាលនោះមិនសរិមានោះមិនប្រច័នជាមួយប្តីដែលឧត្តរាជួលសរិមាមកកាលនោះនោះកាលនោះនោះមិនចឹងមែនទេយល់ទេហ្នឹងហើយកាលនោះនោះមិនសរិមាមិនចុះពីលើប្រាសាទមកអាប្តីគេពងលបមើលនាងនឹងផ្លុំភ្លើងផ្លុំអីរៀបចង្ហាន់ថ្វាយសង់នោះមិនយកអាដៃជូតកន្លែងនេះជូតលើនេះសោះខ្ជូងពេញមុខមកហើយប្តីគេមើលពីប្រាសាទជាន់ទី7មកអូយនាងឯងជាសើចញឹមអាហ្នឹងឲ្យគេគិតខ្លួនគេណាអើល្អណាស់ឡើងជាប្រពន្ធលោកសិទ្ធិទៅហើយបែរជាទៅធ្វើខ្លួនឯងប្រឡប់ប្រឡាក់អីអញ្ចឹងជាអសើចទៅសរិមាប្រច័ន្ទមើលទៅសើចដាក់ណៅសើចដាក់នាងនោះចុះពីលើប្រាសាទមកມັນទៅដងទឹកក្តៅបងពុះនោះកាលហ្នឹងនោះហើយយកមកជែកលើកចាក់លើក្បាលនាងនោះມັນទៅជែកមែនទេញាតិញោមហ្នឹងមានក្តៅណាអត់ទៅជែកអំណាចបុណ្យនេះសុំផ្សាយមេត្តាឲ្យទៅដល់នាងកុំតបាននាងមិននៅជាមួយប្តីខ្ញុំទេកុំអីខ្ញុំខ្មេតបានធ្វើបុណ្យ5 10ថ្ងៃថ្ងៃហ្នឹងទេឃើញទេញ៉ែនោមសេវចាទឹកក្តៅទៅជាចង់ងារទៀតកាលហ្នឹងសេវម្ដងអត់ឃើញអីពឹងម្ដងទៀតទៅម្ដងទៀតបានតិចទៀតបានក្រោយមកបានគេចាប់គេអីនាងហ្នឹងប្រំវាយប្រំអីផងតែនាងហ្នឹងសុំដោះសម្រាប់កុំធ្វើបាបនាងអីកុំបាននាងនាងអ្នកមានគុណខ្ញុំតាទៅធ្វើបាបនាងទៅអីគេញ៉េឧត្តរាអញ្ចឹងញ៉េនាងហ្នឹងអ្នកមានគុណខ្ញុំតាបានដោះលែងដោះអីអញ្ចឹងទៅទៅសុំមកក្រោយមកមានរឿងហៅអីបន្តទៀតនោះចាំឆ្នាំក្រោយចាំទេទៀតរឿងហ្នឹងព្រោះតែទេទៀតទេឥឡូវអស់ចាំឥឡូវចាំឆ្នាំក្រោយចាំទេទៀតបានអញ្ចឹងបាន5ដល់10ថ្ងៃវាដូចយើងកាន់វេនអញ្ចឹងឃើញញ៉េនោះ5 10ថ្ងៃអញ្ចឹងហ៎សម្រាប់ប្រទេសកម្ពុជាយើងមិនមែន15ថ្ងៃទេវគ្គដំបូងញាតិញោមគឺ3ខែហ្មងកាលនោះដែលយើងឃើញអ្វីដែលជាក់ច្បាស់ហ្នឹងគឺពីឆ្នាំណាពីស្ដេចអង្គណាមកគឺយើងអត់ដឹងទេតែវាអត់ទាន់មានឈ្មោះអញ្ចឹងដែរក្រៅតែបុណ្យសង្ឃភ័ត3ខែរហូត3រហូត3ខែរហូតព្រិជាអីខ្លះយកតាមដំណើររឿងព្រះឧបគុតនោះញាតិញោមនឹងឧបគុតនោះតាមគម្ពីរវេទតាមគម្ពីរស្អីស្អីណាវិជាធរតាមអីនោះឧបគុតចុះទៅណានិរុះអីណាណីណីនោះតែចាំថ្ងៃណាមានពេកចាំទេទៀតវិញណារឿងហ្នឹងហ្នឹងហើយយកមកសន្និដ្ឋានថារឿងហ្នឹងអញ្ចឹងក៏ប្រុប3ខែដូចដំណើរសាច់រឿងរបស់ព្រះបាទពុទ្ធមិសាកាលដែលអតីតជាតិរបស់លោកធ្វើជាមួយពុទ្ធពលានផុសសាយនោះ3ខែអញ្ចឹងដែរហើយវាអនុគ្រោះដល់ប្រសង់ចាំវសាយ៉ាង3ខែហ្នឹងព្រះរាជានៃប្រទេសកម្ពុជាយើងហ្នឹងប្រົບធ្វើអញ្ចឹងអត់ឲ្យប្រសង់ទៅបិណ្ឌទេខ្លាចជន់ភ្លឺស្រែគេពងលើកភ្លឺនោះញោមកាលញោមនៅស្រុកខ្មែរមិនទាន់មកនេះនោះ
ណាស់ញោមណោះណាស់ញោមណោះកាលហ្នឹងយើងឃើញពេកបបាច់ចឹងឃើញលើកភ្លឺដាក់ឯនេះដាក់ឯនោះហើយញោមពងឲ្យស្ទូងពងអីណានៃពងអវល់ចង់ងប់លោកអាឡៃកាន់បានដល់ជន់ភ្លឺញោមខឹងដែរតាពងហត់មែនទេញោមចឹងបានផ្អាក3ខែហ្នឹងនៅឲ្យស្ងៀមយើងនាំគ្នាទៅធ្វើសម្រាប់ប្រគេនសង្ឃហើយព្រះជាជាអ្នកដឹកនាំធំក្នុងប្រទេសកម្ពុជាយើងក្រោយមកទៀតអត់មានឃើញប្រារព្ធពិធីអញ្ចឹងទេព្រោះសិទ្ធានឹងវាធ្លាក់ចុះស្រុកវាកើតកលយុគអីច្រើនផងសង្គ្រាមក៏ច្រើនផងរវាងព្រះជារវាងបុត្រព្រះជាហើយយើងដឹងស្រាប់ហើយយើងអានប្រវត្តិសាស្ត្រខ្មែរយើងដឹងណាឆ្លោះកូនឆ្លោះឪអាបងកាប់ប្អូនអាប្អូនសម្លាប់ឪដើម្បីអាឡើងសោយរាជអាបងឆ្លោះអាប្អូនអាប្អូនទៅពឹងអានេះនោះពឹងអានោះនោះពឹងអានោះនោះពឹងអានោះតាំងពីអាណាចក្រខ្មែររហូតមកដល់សល់ប៉ុណ្ណាមែនទេញោមណោះចឹងដល់ពេលរវល់ពេក3ខែទៅអត់រួចទេសង្គ្រាមផងអីផងឥឡូវដាក់ធំ5 10ថ្ងៃហ្នឹងទៅសំរុំដល់ឃើញអ្វីដែលច្បាស់លាស់នៅក្នុងរាជកាលរបស់ព្រះបាទអង្គឌួងញោមក្នុងឆ្នាំ1848ហ្នឹងឃើញច្បាស់លាស់ហ្មងឃើញច្បាស់លាស់ត្រង់ថាឲ្យឈ្មោះទៅជាបុណ្យកាន់បុណ្យនិងបុណ្យភ្ជុំបុណ្យហ្នឹងហ្មងញាតិញោមឆ្នាំម៉ានមិញឆ្នាំម៉ានមិញ1848ហើយញាតិញោមក្នុងរជ្ជកាលរបស់ព្រះបាទអង្គឌួងអញ្ចឹងកាលពីមុនព្រះបាទអង្គឌួងមិនបានអត់មានលើកបុណ្យកាន់បំជុំបានថាមានតែបុណ្យសង្ឃភ័ត្រនិច្ចភ័ត្រអីចឹងទេមែនទេញាតិញោមដល់ស្អាប់ប្រលោកមិនបានដាក់ឈ្មោះបុណ្យហ្នឹងអញ្ចឹងណែឈ្មោះបុណ្យហ្នឹងអញ្ចឹងដោយពី3ខែរួញអសល់ត្រឹមតែ5 10ថ្ងៃអញ្ចឹង3ខែមកសល់ត្រឹម5 10ថ្ងៃកាលនោះដែលអាត្មាតសាសនាកូនកាត់កាត់គ្នាទៀតយកព្រំមាញ់និងយកខាងសាសនាពលឹងខាងច័ន្ទគតិសូរ្យគតិមកបុកគុណគូចូលគ្នាដេញចុះដេញឡើងតាមហោរាគេថាក្នុងខែទាំងឡាយដែលល្ងឹតជាងគេគឺមានតែមួយឆ្នាំមានតែ15ថ្ងៃទេផ្នែកខាងអណូចញាតិនោះស្គាល់អណូចទេស្គាល់ក៏អណូចហើយខ្នើតបងប្អូនដូនមួយអាខ្នើតហ្នឹងរៀងសអន្តិចអណូចរៀងខ្មៅយល់ទេញាតិអូនយល់ទេហ្នឹងហើយអញ្ចឹងអណូចហ្នឹងវារឿងអាងឹតជាងគេអញ្ចឹងខែទាំងអស់មើលញាតិអូនហ្មងគេហៅពីណាខែខ្មែរមកកសេបោមៀកប្រគុនចែប្រសាចេះអាសាតស្រាប់ប្រតិបត្តិអាសោយកដាក់ចប់ព្រមកដាក់អញ្ចឹងអាខែទាំងអស់អណូចតាំងពីមេកសេបោះមៀកប្រគុនចែតសាចេះអាសាស្រាប្រតិបត្តិអសច្ចកដឹកទាំងអស់នៃអណូចនេះគេគន់គូមើលទៅថ្ងៃទាំងអស់ហ្នឹងវាខែទាំងអស់ហ្នឹងវាភ្លឺនៅតែភ្លឺទោះបីអាងឹតក៏នៅតែភ្លឺញាតិដងកាលមិនទាន់មានអំពូលភ្លើងកាលអីកាលញោមជំនាន់ញោមនៅកំមុំអីនោះកាលហ្នឹងអាត្មាមិនកើតដល់ទាន់ហើយកាលហ្នឹងបើថាយើងត្រូវដើរមើលពិធីអីកម្មវិធីដូចមានបុណ្យមានទានអីយើងមើលផ្លូវអត់ឃើញទេព្រោះអាងឹតខែអាងឹតណាញោមប៉ុន្តែបើដើរដូចភ្នែកហ្នឹងចំណាំងឲ្យទៅលើទៅឃើញផ្លូវហ្មងញាតិញោមធ្លាប់ហ៎ហ្នឹងហើយកាលហ្នឹងញោមកើតអត់ទាន់ទេព្រោះនៅក្មេងពេកអត់យល់ប៉ុន្តែយើងសង្កេតមើលអញ្ចឹងហ៎ប៉ុន្តែបើខែអាណូចសម្រាប់អាសុចវិញអត់មើលអត់ឃើញទេល្ងឹតហ្មងញោមតែឥឡូវវាអាងឹតមិនកើតបើសិតតែភ្លើងស្អីបើកាលនោះកាលពីនោះកាលញោមនៅកំមុំឯនោះណាញោមណាណាញោមណាពួកយើងអត់មានអីកាលនោះញោមវ៉ាន់អីនៅស្រុកនំដែរតាបែរស្មានោះដែរតា
នឹងហើយញោមម្ចាស់វេននោះញោមម្ចាស់វេននោះនោះហ្នឹងអាងឹតមានស្អីមានស្អីមានអីត្រូវមើលអញ្ចឹងអាណូចអាណូចទាំងអស់ពី10ខែមានតែអាណូចខែភក្តបុត្រមួយទេគឺជាខែដែលងងឹតជាងគេអញ្ចឹង3ខែហ្នឹងត្រូវយកខែណាយកមកដាក់ឲ្យវាសមគ្នាឲ្យវាស៊ីគ្នានេះហេដាក់ដូចអត់សម3ខែហ្នឹងវា3ខែវាមានអាសាទអាសាទស្រាប់ភក្តបុត្រ3ខែហ្នឹងអញ្ចឹងក្នុង3ខែហ្នឹងវាពី10ខែវាមានតែភក្តបុត្រងឹតជាងគេអញ្ចឹងយកខែអាសាទវាអត់ត្រូវជាមួយនឹងសាច់រឿងដែលត្រូវនិយាយទៀតយកខែស្រាប់វាអត់ត្រូវមួយសាច់រឿងដែលត្រូវនិយាយព្រោះខែហ្នឹងវានៅភ្លឺអញ្ចឹងយកអាសាច់ហ្នឹងឯង5 10ថ្ងៃនេះតាមក្បួនរបស់សាសនាព្រហ្មញ្ញញ៉ែចាំស្ដាប់ទៀតណាញោមឲ្យម៉ូតូវាទៅផុតសិនហ្នឹងហ្នឹងចាំស្ដាប់ទៀតណាដោយសារអីខាងនោះគេយល់ថាអញ្ចេះគេថាពពួកអាបពពួកធ្មប់ពពួកអមនុស្សពពួកអសូរកាយពពួកស្អីទាំងអស់ដែលមិនមែនជាអមនុស្សដែលមិនមែនជាមនុស្សហៅអមនុស្សហ្នឹងអតិសមានកាយហ្នឹងគឺកាយដែលអត់មានឃើញមើលឃើញទេចូលចិត្តដើរក្នុងពេលងងឹតណែញាតិញោមគេថាចូលចិត្តចេញក្នុងពេលងងឹតអញ្ចឹងយើងសំរុំសំរុំនឹងចំណុចណាអើបើអញ្ចឹងយកអាកំណត់ដល់5 10ហ្នឹងទៅវាត្រូវពេលងងឹតអញ្ចឹងពួកអសរកាយពួកអាពួកធ្មប់ពួកព្រៃពួកប្រែតពួកស្អីទាំងអស់ហ្នឹងវាត្រូវការចេញពេលងងឹត5 10ថ្ងៃហ្នឹងអញ្ចឹងមកគេកំណត់យកថ្ងៃហ្នឹងកំណត់យកថ្ងៃហ្នឹងដើម្បីបានជាទ្រឹស្ដីសម្រាប់ឲ្យកូនចៅខ្មែរទាំងអស់នាំគ្នាភ្ញាក់អាលឹកផងទី1ដាស់តឿនទី2 20ទី3គឺជាគុណប្រយោជន៍សម្រាប់សង្ឃក្នុងពុទ្ធសាសនាឃើញទេញាតិញោមទី1 20បើមិននាំគ្នាទៅវត្តទេពួកប្រែតគេត្រូវប្រឡែងមក5 10ថ្ងៃហ្នឹងហើយប្រយ័ត្នដើររអត់ឃើញគ្រប់7វត្តដាក់ប្រដាសាឲ្យត្មងញាតិញោមធ្លាប់ឮអញ្ចឹងមែនទេញោមណោះហើយដល់ហើយភ័យអើអាត្មាក៏នៅលោកនេនណាញោមមិនតាន់ធំអីអញ្ចឹងទេនៅលោកនេននៅវត្តស្រុកថ្មនោះលឺដល់5 10ថ្ងៃជាភាសាអានេះអាយុនោះគេថាប្រឡែងប្រែតមកអត់ហ៊ានសឹងទេណាញោមខ្លាចប្រែតណាហើយដល់ទៅលោកចាស់ចាស់លោកសោតតរោកដេសតតានិសានិសង្ឃាដកេសិចិត្តវិរពីអាសតតថាដកនផានសកង្ករំពួកប្រែតមកហើយកានផ្ទះនៃញាតិគិតថាជាផ្ទះរបស់ខ្លួនខ្លះឈរនៅលបងខ្លះឈរនៅប្អូនខ្លះឈរក្បែរវត្តឯសានមានជ័យភ័យដែរណាញោមយើងអត់តន់យល់ឬតែប្រែតមកធូនហ្នឹងវាសមអារឿងហ្នឹងមែនញាតិញោមមើលពួកប្រែតមកហើយមកមែនអញ្ចឹងកំណត់5 10ថ្ងៃដើម្បីឲ្យយើងហ្នឹងភ័យសាសនាកើតជំនឿឡើងដោយសារមនុស្សភ័យមែនទេញាតិញោមតែវាមិនមែនឲ្យភ័យដើម្បីឲ្យមនុស្សចូលសាសនាតែភ័យឲ្យវាមានហេតុផលផងភ័យត្រង់ដែរថាដោយព្រះបាទអង្គឌួងជាក្សត្រមួយអង្គដែលតាមប្រវត្តិសាស្ត្រញោមសិក្សាញោមយល់ហើយលោកទៅនៅស្រុកថៃតាំងពីតូចម្ល៉េះហ្នឹងហើយតាំងពីតូចម្ល៉េះអញ្ចឹងការដែលលោកទៅនោះលោកបានសិក្សាធម៌អាចច្រើនណាស់ក្សត្រអង្គឌួងយើងណាញោមញាតិញោមកាលហ្នឹងនោះឆ្នាំ1800ជាងនោះកាលហ្នឹងអត់ដឹងទេកាលដល់តន់ទេអត់តន់អីចុះតន់ដល់អាត្មាកាលហ្នឹងនោះអញ្ចឹងចេះច្រើនណាស់អញ្ចឹងលោកយល់ហើយចំណុចមួយដើម្បី20ចំណុចមួយទៀតអនុគ្រោះដល់អ្នកស្លាប់ឃើញទេយំព្រោះសង្គ្រាមច្រើនណាស់រំរាយទៅវិញទៅមកហ្នឹងច
ច្រើនណាស់អ្នកស្លាប់ដោយបព្វហេតុជាតិមាតុភូមិនិងសាសនាច្រើនណាស់តើណាអ្នកធានាមកធ្វើបុណ្យឲ្យគាត់មែនទេយាយនោះណាអ្នកធានាមើលណាអ្នកធានាថាអត់ដឹងតាហ៊ានខ្លះងាប់តេឲ្យក្រុមគ្រួសារមិនដឹងណីណាខ្លះងាប់ទាំងរយដោយសារតែសង្គ្រាមរ៉ាំរ៉ៃនឹងឯងអញ្ចឹងណាអ្នកធ្វើបុណ្យឲ្យគាត់អញ្ចឹងតើតែដាក់ពាក្យថាបុណ្យកាន់បិណ្ឌឃើញទេញាតិញោមកាន់ណាកាន់បិណ្ឌគឺទទួលយកបិណ្ឌហ្នឹងម្នាក់មួយថ្ងៃមកក្រុមគ្រួសារមកភូមិមកស្រុកអីចឹងទៅទទួលយកមួយថ្ងៃទៅព្រោះអីកុំអីគេយក5 10ថ្ងៃអស់ហើយតែកាលនោះសិតតែអ្នកក្រញោមកាលហ្នឹងมันមានឯណាមែនទេញោមណោះហើយនិយាយឲ្យអស់តិចទៅអាខាងនេះតលេមេកងគេចែកគ្នាទៅឯនោះទៅអាខាងនេះតលេមេកងគេចែកគ្នាមកឯនេះមកលោកបងកង្កើលោកបងកលិចនោះគេចែកគ្នាកាលហ្នឹងណោះញោមអត់ដឹងរឿងឯកាលហ្នឹងណោះគេចែកគ្នាអញ្ចឹងអត់ភ្លេចហ៎នឹងកាលហ្នឹងនោះមិនអញ្ចឹងហើយតើមានពេលឯណាត្រូវកាន់វេនគ្រប់5-10ថ្ងៃអត់មានទេអាឡៃតែប្រលឹងចុងសក់ណាញោមអញ្ចឹងបានថាស្រុកទេសយើងឥឡូវនេះវានៅសល់ប៉ុណ្ណឹងគួសមហើយកាលនោះនោះក៏មិនអស់អាលីងដំបងនោះណាញោមតើចែកគ្នាអញ្ចឹងដែរអញ្ចឹងមិនដឹងថាពេលណាកាន់បិណ្ឌ5-10ថ្ងៃណាអ្នកកាន់រាល់ថ្ងៃនឹងអត់ទេចែកតាមភូមិអញ្ចឹងមកភូមិយកមួយថ្ងៃទៅ100 200 300អីចឹងទៅហោះមកភូមិនេះយក2ថ្ងៃ3ថ្ងៃទៅមកភូមិនេះមួយថ្ងៃចឹងទៅហើយនាំគ្នាត្រឡប់ទៅវត្តអារាមទាំងអស់គ្នារៀងរៀងខ្លួនអញ្ចឹងញាតិញោមកាន់បិណ្ឌតើតែប្រជុំបានន័យថាគេប្រជុំគ្នាម្ដងអញ្ចឹងអត់ភ័យទេអត់មានកាន់ទៀតទេណាមិនទំនួលខុសត្រូវលើយើងទេអញ្ចឹងថ្ងៃនេះទំនួលខុសត្រូវលើញោមអាចារ្យវណ្ណថ្ងៃហ្នឹងឯងស្អែកហ្នឹងឯងទំនួលខុសត្រូវហើយនឹងលោកទាវបើទំនួលខុសត្រូវព្រោះជាម្ចាស់វេនហ្នឹងឯងតែដល់ថ្ងៃប្រជុំធំថ្ងៃ15មូចគឺអត់មានម្ចាស់ទេព្រោះគេគិតថាថ្ងៃមុនគឺគេឲ្យមកភូមិមួយមកភូមិមួយតែដល់ថ្ងៃ15រោចគឺជុំគ្នាហើយភ្ជុំគេហៅថាភ្ជុំភ្យោភ្យោត្រូវតែមុំភ្ជុំនោះត្រូវតែមកមែនទេញាតិញោមភ្ជុំភ្យោអញ្ចឹងហ្នឹងញាតិញោមអញ្ចឹងមែនណាភ្ជុំភ្យោហ្នឹងឯងគេថាទៅភ្ជុំទៅភ្យោគឺភ្យោត្រូវតែមុំភ្ជុំត្រូវតែមកបើអត់មកអាហ្នឹងចុកពោះថាអញ្ចឹងមកទៅមានណាថាឲ្យចុកពោះទេបើអត់មកជាថាទេនេះនោះអើដល់ហើយគេត្រូវបិចនំនំហ្នឹងគេហៅនំណែកណែកត្រូវគេរុំនំហ្នឹងត្រូវគេរែកមែនទេញាតិញោមណាអញ្ចឹងនំហ្នឹងនំណែកដល់ណែកត្រូវគេរុំនំហ្នឹងបានត្រូវគេរែកគេមិនសូវទូលមកឲ្យគេសែរែកសំអីណាណៃវោះហើយ5 10ថ្ងៃហ្នឹងឯងអញ្ចឹងបានអនុគ្រោះចំពោះពពួកដែលស្លាប់ទៅនេះដែលអាត្មាថាបំភ័យគឺភ័យដើម្បីឲ្យយើងនឹកឃើញហើយចាប់ផ្ដើមយករឿងរ៉ាវកតញ្ញូយកមកនិយាយយកមកនិទានណាភ័យនឹងភ័យត្រង់ថាខ្លាចម៉ែឪយើងជីដូនជីតាយើងសាច់ញាតិយើងស្លាប់ទៅទៅកើតប្រែតប្រែតទៅបានអីហូបទេបានអីស៊ីទេអញ្ចឹងកូនចៅទាំងឡាយនាំគ្នាទៅវត្តដើម្បីឧទ្ទិសកុសលដល់ពពួកប្រែតក្រែងលោញាតិរបស់យើងទៅកើតប្រែតនាំគ្នាទៅកំខានណាមិនចឹងឯងញាតិញោមភ័យមួយហើយមួយទៀតអាណិតដល់មេដាបិតារបស់យើងទាញយកអាទ្រឹស្ដីកតញ្ញូនេះយកមកនិយាយដើម្បីបានជាការពិចារណាអោស្ទប់ជាមួយនឹងគុណនឹងឯងឃើញទេញាតិញោមអញ្ចឹងដល់យើងបន់កាន់បិណ្ឌជុំបិណ្ឌហ្នឹងនឹកឃើញគុណជាចម្បងមែនញាតិញោម
មែនអត់បើអត់មាននឹកឃើញគុណទេណាអត់ទេមករយៈមកទៅឆ្នាំ9ជាង9ជាងអី98 99ណាទៅបានលឺលោកតាពេជ្រសុខាហ្នឹងគាត់សោតអាស្មោតទំនួញប្រែតហ្នឹងទេកាលមុនអត់មានទេតោះគាត់រហូតនឹកឃើញចេះដូចហ្នឹងនិពន្ធបត់ហ្នឹងមកមនុស្សចាប់ដល់ភ័យមែនតែនហ្មងញោមអីអស់អរគុណគាត់ណាញោមឥឡូវស្លាប់បាត់ហើយកុំមកបានគាត់ទេគឺចាក់មេក្រូចាក់អីទៅភ្ញាក់អាលឹកត្រង់តែថាម៉ែឪទៅកើតប្រែតហើយដល់យើងមើលមកសកម្មភាពម៉ែឪយើងឃើញចឹងមែនគាត់ប្រឹងរកចិញ្ចឹមជីវិតគាត់ប្រឹងសម្លាប់សត្វគាត់ប្រឹងនេះប្រឹងនោះដើម្បីតែឲ្យកូនរបស់គាត់បានរស់រៀនមានជីវិតហើយដល់តែកូននឹងវាធំឡើងវាដឹងក្តីឡើងវារស់ស៊ីមានបានវាអត់នៅម៉ែឪវាអត់ឃើញនៅទេស្លាប់បាត់ហើយវាស្ដាប់អាហ្នឹងវាត្រូវចំណុចហូតទៅវត្តគេយល់ញោមបិណ្ឌ1បិណ្ឌ2បិណ្ឌ3បិណ្ឌប្រមាណក៏ដោយក៏កំខានត្រូវតែទៅវត្តអាហ្នឹងភ័យគេយល់ញាតិញោមមែនទេញាតិញោមមែនអត់ណងាអញ្ចឹងកាន់បិណ្ឌទី1ភ័យឃើញទេមួយទៀតគឺសង្វេកត្រង់ដែលថាសង្វេកហ្នឹងគឺសង្វេកចំពោះសត្វនិងសង្ខារសង្វេកចំពោះខ្លួនឯងហ្នឹងសង្វេកចំពោះអ្នកមានគុណរបស់យើងមិនដឹងថាខ្លួនឯងនេះវាមកជាស្អីវាត្រូវអីជាមួយម៉ែខ្ញុំបានម៉ែខ្ញុំប្រឹងដើម្បីខ្ញុំគ្មានពេលដេកសោះសង្វេកអញ្ចឹងមែនទេញោមណោះត្រូវអីជាមួយម៉ែខ្ញុំខ្ញុំនឹងសាច់ឈាមមួយគាត់តែត្រូវកូនឯងចូលកាត់ពីមុនតាន់មកដល់វាជាពាក់អីគាត់បានអីនឹងមកភ្លុចមកនេះណាវាត្រូវអីនេះចេញមកផ្លែលមកនេះវាត្រូវអីនឹងជួយចិញ្ចឹមនេះវេទនាចង់ដាច់ខ្យល់នេះឯងនឹងវាត្រូវស្អីគាត់បានគាត់ប្រឹងណាអោឯងដូចបើគិតឲ្យសពទៅមកមកផ្លាញ់ទុកគាត់គាត់ពងសក់ណាឯងមកនេះគាត់អត់មានពេលដេកស្រួលហើយកម្មមុនដូចញាតិញោមដឹងស្រាប់ហើយកម្មមុនគ្មានខោទឹកនោមខោអីណានេះអាចពេញណាតាមសូននឹងពពោះនឹងមកព្រូចេញមកនឹងនោះអាបាយអាទឹកអីនឹងនៅនឹងមួយគ្នាប្រឡំប្រកើនឹងដឹងអាណាពងទាជាអាណាអាចកូននេះមែនទេញោមមែនមែនអ្ហ៎ហើយចឹងមែនទេញាតិញោមធ្លាប់ចឹងកូនកាលមិនទាន់មានខោទឹកនោមចឹងមែនទេអត់ដូចគ្នានឹងព្រីព្រំនឹងណានេះខ្លះទៅលៀនគូតកូនមិនទាំងជាផងដល់នឹងអាកញ្ចក់អាយើងនិយាយថ្មហ្នឹងមានណាបាយទៀតហ្មងនេះអាកញ្ចក់នេះអត់កាត់ទេញោមអើយចូលកាមុនវាមានកន្ត្រៃកាត់កញ្ចក់ឯណាកាត់ចោលច្រើនតែចាំខំទៀតនឹងមិនដែលបានកាត់ទេស្រួលបួលលៀងនៅនឹងឲ្យជាប់អាកំបែបបំបែបកញ្ចក់នេះឲ្យញោមអើយមកដល់កាន់តែតគួននោះញូញូញុកជាមួយប្រហុកដល់ពេលញុកជាមួយប្រហុកហើយយកមកដាក់មាត់ឆ្ងាញ់លើកដើមមកដូចមានជាតិមែនញោមអាយកប្រហុកហ្នឹងវាស្ដៀងគ្នានេះខ្លាន់នេះអញ្ចឹងក៏អាហ្នឹងឯងដើម្បីកូនឯងចុះឯងនឹងវាត្រូវជាស្អីគាត់ក៏គាត់ប្រឹងម្ល៉េះមែនទេញោមគាត់លួចគេគាត់កុហកគេគាត់បោកគេគាត់កេងប្រវាញ់គេយកតែមកចិញ្ចឹមឯងចុះឯងនឹងវាស្អីត្រូវស្អីគាត់ក៏គាត់ប្រឹងម្ល៉េះអូឯងវាត្រូវជាកូនឯងវាឯងមានត្រូវជាពាក្យអីគាត់ក៏គាត់ប្រឹងម្ល៉េះអញ្ចឹងហេងសួយស្ដាប់ទៅគាត់ទៅកើតប្រែណាបើឯងនៅទនេទនេនៅស្ងៀមស្ងៀមអត់ទៅណាណាអាណិតគាត់ទៅវត្តកញ្ញាញាតិញោមចំណេញលោកទៀតណាញោមណោះណាញោមណោះហើយវាលើកមករឿងហ្នឹងវាមានច្រើនណាស់ច្រើនណាស់ចឹងបានថាយើងយកអាទ្រឹស្ដីហ្នឹងយកមកនិយាយច្រើនណាស់មិនអាចយកមកនិយាយអស់ទេមួយទៀតដើម្បីបង្កើតនៅការធ្វើរបៀបទៀនដល់ប្រសង់ជិះវៀងលោកបាននិមន្តតនេះតនោះអញញ៉ៃខែភាសាផងអីផងអញ្ចឹងទៅត្រូវ
នៅចាំវត្តញាតិញោមមកវត្តកាន់វេនកាន់អីហ្នឹងយាយធូលោកអត់បានដើបិណ្ឌអត់បានអីចឹងដែរមែនទេញោមណោះហ្នឹងហើយដល់ចេះទៅទៅក៏វាយើងធូលោកចុះកាលមុន3ខែឥឡូវប្រងអត់គ្នាអស5 10ថ្ងៃអត់ទៅទៀតចប់ទៅហើយមែនទេញោមណោះកាលមុនស្អ3ខែតើអាត្មានិយាយថាដើមមិនចឹងចូលប្រសាមក3ខែនោះហើយដល់ក្រោយមកលបុកច្បុកច្បល់ឲ្យវាយគ្នាសង្គ្រាមមេចុះឥឡូវនោះស្អ5 10ថ្ងៃ5 10ថ្ងៃអត់ទៀតទៅទេដែរមានស្អីមែនទេញោមណងអញ្ចឹងញោមញោមនឹងទៅហូតដែរណា5 10ថ្ងៃទៅតស៊ូមួយគ្នាទៅមែនទេញោមណោះឥឡូវវេនញោមបានអញ្ជើញអ្នកគ្នានឹងមកហើយស្អែកនឹងវេនញោមនេះអញ្ជើញអ្នកគ្នានឹងមកទៀតមកហើយខានស្អែកវេនញោមណាស់អញ្ជើញទាំងអ្នកគ្នានឹងមកនៃអាត្មាក៏ពីរអង្គណាស់អត់ដូរដូចគ្នាអូចំណុចមួយទៀតដើម្បីបង្កើតភាពសាមគ្គីរវាងខ្មែរនិងខ្មែរឃើញទេញោមនេះការច្នៃប្រឌិតរបស់ព្រះបាទអង្គឌួងខ្មែរនិងខ្មែរមិនងាយបានជួបជុំគ្នាទេអត់ងាយទេផ្ទះនណានឹងនៅភូមិនណានឹងជួបជុំគ្នាតើមានពេលឯណាត្រូវមានមួយឆ្នាំជួបគ្នា5 10ថ្ងៃហ្នឹងញាតិញោមអត់មានពេលទេមែនទេញាតិញោមណាប៉ណ្ណឹងញាប់ដៃញាប់ជួងស្ទុំដកបោកក្តាប់ស្ទុំដកណានៃពេញទឹកពេញដីស្រាប់ដល់ពេលមាន5 10ថ្ងៃនេះកាន់វេនជួបគ្នាអូយាយភូមិកោចាខ្ញុំភូមិកោយាយឯងភូមិណាខ្ញុំភូមិខអីអាចារ្យគេឲ្យយើងវេនជួបគ្នាអេខានជួបយូរកានៅកំងស្អាតឥឡូវកូនម៉ានហើយកូន3អើអញ្ចឹងបានមុខដូចយ៉ាប់ជាងឯងទៀតហើយទាំងកូន2ឃើញទេសន្តានាចុះឡើងទៅវាកើតអាការសបាយជាមួយគ្នាភូមិម្ដាយជួបគ្នាមកជួបគ្នាក្នុងរោងបន់សបាយធ្វើបន់ជាមួយគ្នាមែនទេញាតិញោមណោះពូនខ្ញុំសាច់ពូនអីណានៃសបាយញុកញាក់ជួបជុំគ្នានៅនឹងទីអារាមវត្តហ្នឹងឯងឃើញទេបង្កើតនៅភាពសាមគ្គីរវាងគ្នានឹងគ្នាអញ្ចឹងឯងបានក្នុងនោះលោកឆ្នៃទៀតលោកឆ្នៃមានបាយបិណ្ឌមានបាយបាត់ដបូឃើញទេញាតិញោមមានកន្ទោងបាយដានៅក្នុងហ្នឹងមិនមានច្រើនម៉េតច្រើនម៉េតច្រើនម៉ូតច្រើនម៉េតវិញច្រើនម៉ូតមែនទេញោមណាបាយបិណ្ឌបាយបិណ្ឌហ្នឹងស្មាននិយាយមែនថាបិណ្ឌដែរប្រែថាបាយតែក្នុងន័យថាបាយបិណ្ឌណាគេធ្វើបាយបិណ្ឌនេះមិនមែនន័យចឹងទេខុសហើយន័យបាយហ្នឹងគឺខុសហើយបាយបិណ្ឌក្នុងនេះគឺគេហៅថាទៅបោះបាយបិណ្ឌគឺបាយបិណ្ឌក្នុងនេះគេសំដៅលើបាយតណើបពូដុំដុំអាហ្នឹងគេហៅបាយបិណ្ឌណាឃើញទេក្នុងអាន័យបោះបាយបិណ្ឌញ៉ែញោមណាបាយបិណ្ឌបាយបាត់ដបូគេហៅច្រើននិយាយបាយបាត់ដបូតាមពិតមិនមែនបាត់ដបូទេបាយបត្តពរៈញ៉ែញ៉ែញោមបត្តពរៈហ្នឹងហើយដូចយើងថាបត្តពរាម៉េចនុភាវេនមេត្តាវេតាបំញ្ញរេធោសោតណូមិនយល់អត់ចេះមិនចេះអន្តរហ្នឹងមានចេះឯណាហ្នឹងហើយអញ្ចឹងដល់ពេលយើងអានវាអានសង្ខេបទៅបាយបត្តបោបាយបត្តពោតាមពិតបាយបត្តពរៈហ្នឹងហើយក្រោយមកបានទៅជាបាយបត្តបោបត្តពរៈហ្នឹងបាយអ្នកបំពេញបន្ថែមពរៈហ្នឹងពេញឃើញទេចឹងគេហៅថាឲ្យឈ្មោះថាបាយបំពេញបន្ថែមអញ្ចឹងពូតបាយតណើបហើយគេត្រូវរកអីបំពេញបន្ថែមអាហ្នឹងគេហៅបាយបាត់ដបូខ្ញុំអញ្ចឹងចាស់ចាស់គាត់នាំអញ្ចឹងអាបំពេញបន្ថែមអីខ្លះដាក់ល្ងតិចទៅចិតជែក2ស្និតចិតជែក2 1អញ្ចឹង2កណាត់3កណាត់អញ្ចឹងទៅដាក់លើហ្នឹងណាខ្ញុំដាក់ផ្លែឈើខ្លះអីអញ្ចឹងទៅដាក់ឲ្យពេញអញ្ចឹងទៅអញ្ចឹងបាយបិណ្ឌបាយបាត់ដបូអញ្ចឹងអ្នកគេធ្វើបាយបិណ្ឌគឺបាយហ្នឹងទៅអាបាយបិណ្ឌបោគឺបាយដាក់អាហ្នឹងទៅហើយគេយកទៅបោះឃើញញ៉ែញោមហ្នឹងហើយបាយបិណ្ឌបាយបិណ្ឌបោឃើញញ៉ែញោមយល់ទេ
យល់ទេអត់សូវយល់ទេដឹងមិនដែរដឹងតែយល់មែនទេញ៉ែញ៉ោណាយល់អត់ដាក់អឺអឺយល់ទេយល់ទេយល់ទេបើអញ្ចឹងបាយបាត់ដបហ្នឹងគេដាក់អញ្ចឹងហើយមួយទៀតគេដោតទុកនៅលើហ្នឹងហ្មងនៅលើអាបាយបិណ្ឌអាបាយបាត់ដបហ្នឹងណាញោមអាបាយបិណ្ឌគេសម្រាប់បោះអាបាយបាត់ដបគេបើអាហ្នឹងទៀតមួយគេសម្រាប់យកទៅបោះអាមួយទៀតសម្រាប់យកទៅថ្វាយព្រះពុទ្ធខុសគ្នាប៉ណ្ណេះគេធ្វើរបៀបដូចគ្នាដាក់ស្អីដាក់ស្អីប៉ណ្ណេះមួយទៀតគេកាត់តុងញញោមដែរឃើញតុងហ៎តុងហ្នឹងកាត់កដាំងហ្នឹងបាយបាយហ្នឹងណាបាយបាយហ្នឹងហើយគេកាត់ឆ្នៃតុងនេះតុងនោះដោយបុរាណលោកថាអាហ្នឹងជាតុងសញ្ញាទៅកាន់តលេស្ងួតកទួតមកដើមមិនចឹងហ៎កាលមុនមិនចឹងហ៎ញញោមអានឹងមិនមែនពុទ្ធទេអានឹងជាព្រហ្មញ្ញសាសនាឃើញទេញាតិញោមអញ្ចឹងបាទអាត្មាដែលសាសនាកូនកាត់គេត្រូវធ្វើអញ្ចឹងបើកាលណាដាច់ឲ្យភិនម្ដងអត់កើតទេຕົកនឹងជាសញ្ញាគេថាទេកាលណាយកអានឹងទៅឲ្យឃើញសញ្ញានឹងគឺពុទ្ធញាតិយើងឃើញហើយអូនោះអញត្រូវទៅរកនឹងហើយព្រោះអាសញ្ញានឹងគឺសញ្ញាប្រាប់ប្រែឲ្យទៅរកអានឹងតែអញ្ចឹងឯងញោមហើយដល់អញ្ចឹងកាលនៅទូចទូចអាត្មាភ័យអត់ហ៊ានកាន់អានឹងទេតើមានមនុស្សបានកាន់ខ្លាចមករោណាញោមបាទបើតាមពិតមែនទេគេហៅថាដាក់អាតុងហ្នឹងសម្រាប់ទៅអាតលេស្ងួតកទួតមកដើមមកដែលគេត្រូវប្រដែកឲ្យដូនតាទៅដូនតាឃើញអូអានេះមកពីខាងហ្នឹងទេអូពីខាងថូម៉ាស់ថោណូអូពីខាងនេះពីខាងនោះអញ្ចឹងអាហ្នឹងហើយយកអាហ្នឹងទៅមិនខុសទេទទួលបានហូបចុកទៅអាហ្នឹងជាជំនឿមួយក្នុងសាសនារបស់ព្រហ្មញ្ញមួយទៀតគេហៅថាកន្ទោងបាយដាណែអាកន្ទោងបាយដាបាយបិណ្ឌបាយបិទដបោកតោងបាយដាកតោងបាយដានេះគេយកបាយដែលនៅសល់ដែលយើងរាប់បាតពីដៃឆ្វេងញោមព្រោះយើងដាក់បាតប្រសងដៃស្ដាំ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 ដល់ផុតបាតយើងត្រូវដាក់ដៃឆ្វេងមែនទេញោមណាដាក់ដៃឆ្វេងនេះគេធ្វើដូចអាបាយបិទដបោមិនអញ្ចឹងគេដាក់ជែកមួយចំណិតដាក់ស្អីដាក់ស្អីហ្នឹងដូចគ្នាហើយកន្លែងខ្លះគេមានសទាគេដាក់លុយ500មែន500ដុល្លារ500ខ្មែរអញ្ចឹងណាស្រុកខ្មែរណាញោមហើយនៅអូស្ត្រាលីគេច្រើនដាក់500ដុល្លារចោលនឹងទៅស្អែកឡើងមានណាញោមណារាប់បាត់ដាក់500ដុល្លារចោលនឹងទៅបើអីចាំអាថ្មលីដាក់អញ្ចឹងទៅគេហៅកន្ទោងបាយដាគេយកអាកន្ទោងហ្នឹងឯងលោកអាចារ្យប្រាប់ថាយកទៅទៅទឹះឯសានឬក៏ទៅទឹះបូអញ្ចឹងក្រោយពេលគេរាប់បាត់ហើយគេត្រូវយកអាបាយកន្ទោងបាយដានេះយកទៅទឹះបូឬទឹះឯសានភិកច្រើនគេប្រាប់អញ្ចឹងដោយសារអីហើយគេប្រាប់ថាយកអានឹងទៅទៅចាក់នៅអាផ្លូវបាយជា3និងផ្លូវបាយជា4ណាបើផ្លូវអត់មានបាយក៏ចាក់អញ្ចឹងអ្នកយកទៅនេះហេតុតែបានគេត្រូវដាក់លុយនៅហ្នឹងជាដងវាយឲ្យអ្នកខំយកទៅចាក់ថ្លៃសាំងមែនទេយល់ទេអូនណាទៅដើរក៏ដោះជីក៏ដោះប៉ុន្តែភិកច្រើនមានណាគេសុកចិត្តជីដើរអញ្ចឹងអានឹងឯងសម្រាប់ថ្លៃសេវាអ្នកយកទៅអញ្ចឹងគេដកទៅហើយគេចាក់កន្ទោងបាយដាហ្នឹងណានៅក្នុងផ្លូវបាយជា3និងផ្លូវបាយជា4ហេតុអីឃើញទេវាពីវាមកប្រឡំប្រកើមួយគ្នានេះតែអាត្មាថាកូនកាត់នោះដល់ទៅពេលមកដល់ផ្លូវបាយជា3បាយជា4គេថាក្នុងទេរោគាត់ប្រសូតឮថាពួកប្រែទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្លូវដោយគិតថាជាផ្ទះរបស់ខ្លួនខ្លះឈរនៅផ្លូវបាយជា3ផ្លូវបាយជា4ឃើញទេចឹងក្រៃលោពួកនឹងឈរក្នុងដុំនឹងចាក់នៅនឹងទៅហូបទៅអានឹងកតោបាយដារបស់ព្រហ្មញ្ញសាសនាណាញោមណាព្រហ្មញ្ញសាសនានឹងមួយទៀតគេថាអញ្ចឹង
ទៅដល់គេអត់ចាក់ទេគេដាក់ម្ដុំដល់គេដាក់ម្ដុំគេទៅពួនកពូតព្រៃហ៎ពួនកពូតព្រៃគេចាំមើលសត្វជើង4ជើង2អត់ជើងនិងសត្វស្លាបសត្វស្លាបក៏ជើង2ដែរបើសិនជាសត្វជើង4មកស៊ីបាយនៅក្នុងកន្ទោមបាយដានហ្នឹងយើងលបមើលបើសត្វឆ្កែម៉ែឪអញទៅកន្លែងអន់ហើយឃើញទេញោមគេថាឆ្កែហ្នឹងគឺជាសត្វអន់ហ្មងណាញោមចឹងមកខ្មែរយើងជិះអាឆ្កែខឹងហ្នឹងបើជិះអាគោអត់សូវខឹងម៉ានទេគោល្ងងយើងឆ្កែណាញោមមែនទេញោមណាណាញោមណាហើយបើនៅអូស្ត្រាលីគេជិះឆ្កែក៏គាត់ខឹងដែរមែនទេញោមណាណាហេអ៊ីហេស្រួយដែរតាមត្រូវដែរប៉ុន្តែបើជិះអាឆ្កែខឹងសុខខ្មែរយើងអត់ជិះអាឆ្កែខឹងប៉ុន្តែបើជិះដាក់អាកបីនិយាយដូចអត់សូវដូចយើងស្រាជាងឆ្កែឃើញទេញោមបីខ្លាយជាងហ្នឹងហើយចឹងបើសិនជាឆ្កែមកស៊ីគេថាម៉ែឪគេទៅកើតកន្លែងថោកទាបតែបើសិនជាគោឬកបីមកណែញាតិញោមគោមកបើគោវាមកស៊ីអ្នកដែលគេចាំមើលហ្នឹងគេនឹងឲ្យគេនឹងគិតណាអញ្ចឹងបើគោមកស៊ីគឺម៉ែឪខ្ញុំបានទៅកើតឋានសួគ៌ហើយព្រោះគោជាយានជំនិះរបស់ព្រះឥសូរឃើញទេញាតិញោមហ្នឹងអញ្ចឹងវាមានរឿងអញ្ចឹងអញ្ចឹងបានអាត្មាថាសាសនាហ្នឹងវាកូនកាត់បើយើងឲ្យដាច់ត្មងទៅឲ្យរួចឯងតើឲ្យកូនកាត់អញ្ចឹងឯងអញ្ចឹងហើយបានត្រូវបាយបិណ្ឌបាយបិទបោះសួរថាតើប្រែតគេប្រឡែងមកអត់អាត្មាថាប្រែតបើប្រឡែងមកមែនណាប្រែតខ្លះមកឲ្យអត់ទៅវិញឯងមែនទេញោមអូជាប់គុកអាណាប្រឡែងមកឲ្យដើរទៅចូលគុកវិញឆោតមិនគេថាប្រែតឈួតណាណាញោមណាវាអត់មានត្រូវប្រែតណាគេប្រឡែងមកហើយដល់ថ្ងៃស្រាប់ត្រឡប់ទៅវិញឯងឧទាហរណ៍ថាលោកលោកអាចារ្យរឹមហ្នឹងត្រូវជាប់គុក5 10ឆ្នាំតែមួយឆ្នាំគេឲ្យមក5 10ថ្ងៃអត់មានណាជូនណាយទេប៉ុន្តែដល់ថ្ងៃ5 10ហ្នឹងត្រូវអ្នកទោសហ្នឹងដើរមកវិញចូលគុកខ្លួនឯងដេកចាំមកប្រុចអើយប្រែតដូចគ្នាអត់មានប្រែតណាគេប្រឡែងចឹងទេប្រែតណានៅក្នុងសេចក្តីទ្រឹស្ដីពុទ្ធសាសនាប្រែតលោកនិយាយអំពីប្រែត4ពួក1អូតូបច្ចីវិតប្រែតប្រែតហ្នឹងឯងគឺចិញ្ចឹមជីវិតដោយស៊ីតែខ្ទុះហើយឈាមឯងហ្នឹងមកប្រែតមកប្រភេទតែខ្ទុះហើយឈាមឯងក្រៅពីខ្ទុះហើយឈាមប្រែតហ្នឹងអត់ស៊ីឯងហឹមញ៉ែនអូញ៉ែនអូស៊ីតែខ្ទុះហើយឈាមឯងអូតូបច្ចីវិតជីវិតប្រែតបើប្រែតស៊ីតែខ្ទុះហើយឈាមឯងចិញ្ចឹមជីវិតតទី2ខុបេបាសេកវ័នតប្រែតប្រែតហ្នឹងគឺស្គាល់តែទុកវេទនានិងសេចក្តីស្រេកឃ្លានចេញអត់ដែរបានអីហូបទេទុកវេទនាហើយស្រេកឃ្លានមកអត់មានដែរបានអីហូបទេអាប្រែតទី1បានខ្ទុះឈាមតែអត់ឆ្អែតទេតែប្រែតទី2អត់ស៊ីខ្ទុះឈាមទេតែទុកវេទនាហើយឃ្លានរហូតប្រែតទី3និច្ឆាមតនហេនិច្ឆាមៈកណ្ហិកតណ្ហិកប្រែតគឺប្រែតដែលត្រូវភ្លើងឆេះជាប់ជានិច្ចឆេះឆេះតាំងពីចុងក្បាលដល់ចុងជើងតាំងពីចុងជើងដល់មកក្បាលក្បាលជើងជើងក្បាលដូចអាត្មាធ្លាប់ទេសនាឲ្យញាតិញោមស្ដាប់ក្នុងរឿងធម្មបទអីនោះកណ្ហឹងមិនព្រះអង្គព្រះមោគ្គល្លានចុះវិបិនបាទមកភ្នំកិច្ចកោតមិនឃើញប្រែតពងឆេះអីនោះកណ្ហឹងនោះបើបំភ្លេចអស់ទៅហ្នឹងហើយអញ្ចឹងប្រែតហ្នឹងហៅថានិច្ឆាមតនហេកប្រែតគឺប្រែតឆេះជានិច្ចប្រែតទី4ប្រតតោបច្ចីវកប្រែតប្រែតនេះចិញ្ចឹមជីវិតដោយសារផលទានញោមណែ
អ្វីដែលត្រូវបានណាគឺប្រែទី4ណែទទួលបានផលទានណែខ្ញុំអត់ដើររត់ខ្ទុះឈាមទេប្រែមួយហ្នឹងអត់រត់ទេក្រុមហ្នឹងណាក្រុមប្រែហ្នឹងអត់រត់ទេនិច្ឈាមតនហេក្រាប្រែនេះក៏ប្រែមួយហ្នឹងអត់បានអញ្ចឹងដែរតែប្រតតោបជីវកប្រែនេះទទួលផលទានពីញាតហ្មងអញ្ចឹងបានប្របាទពុំវិសាប្រែជាញាតរបស់គាត់នោះ 84,000 ប្រែណាខ្ញុំច្រើនណាតែប្រភេទប្រតតោបជីវកប្រែទាំងអស់ឃើញទេញាតនោះញាតនោះអញ្ចឹងប្រែនឹងទទួលបានហ្មងតែនៅក្នុងគម្ពីរលោកបញ្ជាក់ថាប្រែ4ពួកនេះដែលអាចទទួលផលទានកុសលដែលយើងទៅទៅបានមានតែ3ពួកខាងក្រោមនឹងទេប្រែពួកទី1គឺអូតូបជីវីប្រែនេះអត់បានទេឧទ្ទិសមិនក៏អត់ដែរស៊ីតែខ្ទុះហើយឈាមតែមួយមុខប៉ុណ្ណោះឃើញទេញាតនោះដើរកាលឆ្នាំមុនមិនស្មានទេថាប្រែនេះជាដើមដើរតែត្រុកក្រោមផ្ទះអ្នកស្រុកអីណោះកាលហ្នឹងណោមឆ្នាំទៅមិននិយាយចឹងមែនទេញោមណោះលិតកំហាក់លិតស្លេះលិតអីគេណោះមិនរឿងហ្នឹងមិនចឹងអញ្ចឹងបានតែប្រែត3ទេតែអ្វីដែលពិសេសប្រែតឈ្មោះប្រតតោចាំទទួលផលហ្មងឲ្យទៅទឹះបានដល់ហ្មងអញ្ចឹងបានត្រូវការមកវត្តហ្នឹងដោយសារអញ្ចឹងដោយសារធ្វើទៀនត្រូវទឹះត្រូវអីអញ្ចឹងអញ្ចឹងឯងដែលបានថ្មថាបុណ្យហ្នឹងវាអញ្ចឹងវាតម្រូវអញ្ចឹងប៉ិនសួរថាឥឡូវសួរថាបោះបាយបែបហ្នឹងប្រែតអត់មកទេអត់មកស៊ីទេគេថាអញ្ចឹងណាញោមយើងវិភាគទៅលើពួកប្រែតនេះសិនប្រែត4ពួកនេះ3ពួកខាងក្រោមដើរទៅរចនីស៊ីអត់បានទេប៉ុន្តែយើងមានអានុភាពត្រូវទឹះឲ្យបានមែនទេញោមណាទឹះឲ្យបានណាស្អែកប្រគេនចង្ហាន់ព្រះសង្ឃអង្គរបស់ទេកណានុទាន3ហ្នឹងប្រគេនចង្ហាន់ព្រះសង្ឃអបរិគ្គាកៈហ្នឹងហ៎ហើយទឹះឲ្យអ្នកស្លាប់ចាំទទួលត្រៃអរនមោទនីប្រែត3ពួកខាងក្រោមបានដោយសារយើងឲ្យទឹះឲ្យដល់គាត់អ្នកអាប្រែតពួកទី1អត់ទេស៊ីតែខ្ទុះឈាមឃើញទេខ្ទុះឈាមលឹកកំហាកាកសំណល់ឃើញទេញោមអញ្ចឹងបានគេថាអាបើអញ្ចឹងបោះបាយបិណ្ឌមុនអរុនរះទៅកែងលោកវាបានអាប្រែតឈ្មោះអុកតូបជីវីប្រែតហ្នឹងវាមកលឹកតែព្រោះអា3នោះវាបានផលអានេះអត់បានអញ្ចឹងកែងលោកបានអានឹងលឹកអានឹងបានគេអនុលោមតន័យនឹងមួយទៀតទៅកែងលោកវាបានប្រែតមួយនោះតែយើងយកមកនិយាយទៅវាខុសគ្នាច្រើនពេកគេឥឡូវនោះវាទៅជាក្មេងជឿទៅគេថាបោះបាយបិណ្ឌរឿងអត់ប្រយោជន៍ទៅឃើញទេញោមញ៉ែនអូអញ្ចឹងទៅជារឿងអញ្ចឹងប៉ុន្តែយ៉ាងណាយើងវិភាគទៅលើរឿងសម័យព្រះវិញវិភាគទៅមើលព្រះអង្គគង់សំដែងធរប្រែតហ្នឹងវានាំកូនប្រែត2នាក់ដើររើសចណៃស៊ីញោមនៅវត្តចេតពុនណាស្បដាកូនវារើសចណៃអត់បានម៉ែនេះអត់ព្រមទៅដើររកគង់ស្ដាប់ព្រះសំដែងធរស្ដាប់ព្រះសំដែងធរប្រែតថាកូនណាកុំអាលរកសិនមិនងាយមកជួបព្រះសំដែងធរទេបានជាម៉ែបានជាកូនឯងមកកើតប្រែតហ្នឹងដោយសារមិនបានធ្វើបុណ្យណាអញ្ចឹងកុំអាលដើររើសចណៃសិនស្ដាប់ធរសិនចឹងសរបញ្ជាក់ថាគម្ពីរនៃការនឹងបញ្ជាក់អំពីរឿងអូតូបាជីវីប្រែតនេះព្រោះប្រែតដើររើសអាកាសសំណល់សល់ដើម្បីបរិភោគមែនទេញោមណោះណាញោមណោះយល់ទេញោមយល់តាមនឹងនេះនឹងវិភាគតាមនឹងតើបើយើងដាច់ងាប់ដូចគ្នាអាចទៅដឹងមែនទេញោមណោះវិភាគតាមនឹងតើអញ្ចឹងឧទ្ទិសនឹងបានគេថាត្រូវតែបោះបាយបិណ្ឌពេលហ្នឹងព្រោះកុំឲ្យអរុនរះប្រយោជន៍មួយទៀតមិនទាន់អរុនរះគឺប្រកាសជាកូនចៅនឹងភ្ញាក់ពីព្រឹកអាសាហើយកុំឲ្យដេកស្ពឹកមែនទេញោមណោះអញ្ចឹងទូងស្គរក្ដាំងដល់វត្តហ្មងហើយកាលនោះក្មេងៗគេ
ក្តាងដល់វត្តទាំងហែគ្នាដុតទៀនដុតធូបអីទៅហើយទម្រាំដល់វត្តមែនទេញោមណាមួយទៀតគេថាអត់ប្រយោជន៍វាត្រូវព្រោះទៅដល់គប់គ្នាអត់ប្រយោជន៍ទេគប់ហើយប្រឡាក់ពហិហ្នឹងមិនមែនបានបុណ្យទៅជាបានបាបប៉ុន្តែទៅដល់កំគប់អញ្ចឹងឯងមានកន្លែងគេរៀបចំឲ្យស្អាតអីចឹងទៅហើយវាអនុគ្រោះដល់អូតូបច្ចីវីប្រែកនឹងម៉ោតមួយផងវាអនុគ្រោះដល់សត្វដែលរឆានមានអាសត្វតូចតូចសត្វល្អិតល្អិតដែលវាស៊ីវាវាមកពំមលិតអីចឹងដែរណាមែនទេញាតិញោមណាហ្នឹងហើយធ្វើតាមតំណើហ្នឹងទៅកុំកាត់កុំអីចោលអីតាមតំណើហ្នឹងទៅកុំគេថាអត់ប្រយោជន៍ហើយយើងចាក់តាមគេទៅវាអាប្រពៃណីទំលៀមទម្លាប់របស់យើងត្រូវកាត់ចោលអស់ទៅហើយវាយូរទៅវាអស់លីងរអាណារបស់ឯងវាមិនឃើញណាញោមមែនទេញាតិញោមមែនមែនយ៉ាងឯនេះចំណុច1ចំពោះប្រែត4ពួក3ពួកអង្គងឧទ្ទិសឲ្យបានអញ្ចឹងត្រូវការយកចង្ហាន់មកវត្តធ្វើតកណានៅផ្ទះមួយពួកខាងលើក្រែងលោតទៅកើតមួយពួកនឹងគិតម៉េចអត់មានអីទេត្រូវដើរលឹកត្រូវដើររហូតអាកាសសំណល់សល់សល់ទេអូតូអូតូបច្ចីវីប្រែតនេះណាពេលខ្លះទៅកើតនឹងក្រុមប្រគុណហ្មងណាញោមកាលពីសម័យព្រះមិននិយាយអំពីពីខុសពីព្រះអង្គមួយអង្គជាម្ចាស់វត្តមួយអង្គទៀតអាកណ្ដកៈតើអាកណ្ដកៈនឹងមកម្ចាស់វត្តនឹងញាតញោមឯនោះឆ្លាញ់អាកណ្ដកៈដល់ម្ចាស់វត្តនេះអត់សូវឆ្លាញ់អញ្ចឹងម្ចាស់វត្តនេះមិនដឹងធ្វើម៉េចត្រូវនិយាយអញ្ចេះនិយាយអញ្ចោះទៅដើម្បីឲ្យពុទ្ធបរិស័ទជឿក្រោយមកធ្លាក់ទៅនរោទៅកើតជាប្រែតមួយឈ្មោះអូតូបច្ចីវីប្រែតនោះប្រភេទហ្នឹងក្រុមអាចារ្យប្រគុណហ្នឹងញោមហាតមាត់ហ្នឹងគេអាចមកធ្លាក់ស៊ីអានោះស៊ីអានោះអាហ្នឹងប្រែតមួយប្រភេទហ្នឹងញាតញោមមានរឿងវែងណាស់ព្រោះចាំមើលឆ្នាំក្រោយចាំទេអានោះអោព្រោះណានៃហ្មងរឿងព្រោះណាញោមព្រោះណារឿងហ្នឹងក៏អញ្ចឹងអាត្មាក្រាន់តែបញ្ជាក់ប៉ុណ្ណឹងហើយសរុបសេចក្តីមកវិញព្រោះមួយម៉ោងឥឡូវហើយហ្នឹងហើយទៅលើកអត្តន័យពាក្យតាជុំបិណ្ឌកាន់បិណ្ឌហ្នឹងដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់បានជ្រាបបានយល់ទាំងអស់គ្នាថាមិនមែនជាបន់សម្រាប់ពុទ្ធសាសនាទូទាំងពិភពលោកទេបន់នេះមានតែនៅប្រទេសកម្ពុជាយើងទេលើកឯងញោមហើយបននេះដែលមានឈ្មោះជាក់លាក់ថាបនភ្ជុំបិណ្ឌកាន់បិណ្ឌនេះគឺក្នុងរជ្ជកាលរបស់ព្រះបាទអង្គឌួងប៉ុណ្ណោះតើក្នុងឆ្នាំ1848បើនឹងក្នុងរជ្ជកាលរបស់លោកហ្នឹងរបស់ព្រះមហាក្សត្រអង្គឌួងហ្នឹងចេញពីព្រះបរមរាជវាំងមានរបៀបមានរបបនៅក្នុងកិច្ចការរបស់ពរិជាហ្នឹងច្រើនទៀតក្នុងពិធីបនហ្នឹងអញ្ចឹងហើយបានយើងទាំងអស់គ្នាអនុលោមទៅតាមសេចក្តីហ្នឹងហើយមួយទៀតជាការសាមគ្គីរវាងខ្មែរនិងខ្មែរអនុគ្រោះទៅដល់ព្រះសង្ឃដែលលោកមិនបាននិមន្តទៅណាមកណាយើងបានយកចង្ហាន់ប្រគេនព្រះសង្ឃត្រួតត្រងពុទ្ធសាសនាមួយរយៈពេលនឹងផងដែរតំតើតំណងសាច់រឿងប្រែកនេះនៅមានបន្តទៅទៀតតែសូមស្លេះប៉ុណ្ណេះសិនសូមអនុមោទនាតការសំដែងធម៌ទេសនាយោងទៅតាមពេលវេលាប៉ុណ្ណេះលើលោះខ្វះខាតយ៉ាងណាសូមញាតញោមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសក៏មិនអស់សេចក្តីនៅមានពាក្យមានវគ្គមានឃ្លីអីច្រើនទៀតណាមិនអាចនិយាយអស់ទេប៉ុន្តែនឹងព្យាយាមក្នុងមួយថ្ងៃស្អែកចាប់ដើមបារាមួយគាថាម្ដងទាំងអស់វាមាន2ដងគាថាណាញាតញោមអញ្ចឹងគាថាខ្លះត្រូវនិយាយក្នុងន័យហ្នឹងចូលខ្លះដើម្បីឲ្យបានជាប្រយោជន៍សម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ផងហើយនិងអ្នកបានមើលពីចង្អាយផងព្រោះអញ្ចឹងសូមអភ័យទោសខុសឆ្គងអីយ៉ាងណាសូមអ្នកសប្បុរសទាំងឡាយពុទ្ធបរិស័ទពហុសោតដល់លោកបញ្ញវន្តទាំងអស់ញាតិញោមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោស
មុននឹងចប់សូមប្រគេនបុណ្យកុសលដល់ប្រគុណម្ចាស់ព្រះអង្គគ្រូចារិកាជូនបុណ្យកុសលពុទ្ធបរិស័ទទាំងអស់នៅទីនេះនិងនៅឆ្ងាយសូមបានសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតានិព្វានញាតិញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសាធុនៅលះតិចទៅណាអយ៉ាងសង្កបេអ្នកសម្បត្តិតោទេសនាចប់ប៉ុណ្ណេះអេវ៉ាន់